ូមនមស្ការចំពោះគុណប្រតនត្រ័យព្រមការទាំង3សូមគោរពសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គគ្រប់ជំនឿសួរបងប្អូនប្រសិរីប្រិយមកទាំងអស់ចាដែលមានការสนับสนุนជួយបង្រៀនបងស្រីរបៀបក្រៅម៉ោងចា VIP នៅរដ្ឋតិចសាសហរដ្ឋអាមេរិកចាកពុតនៃខ្ញុំបង្រៀនពីថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង7ដល់ម៉ោង9យប់ចាក៏ប៉ុន្តែដោយសារតែគាត់ស្រឡាញ់គាត់ចូលចិត្តគាត់ចង់បានរៀនក្រៅម៉ោងគាត់នៅវត្តអារាមនានានៅខាងរដ្ឋតិចសាសនឹងតម្រូវលោកតម្រូវឲ្យគាត់ស្មូតប្រចាំវត្តចឹងតែគាត់អត់សូវចេះធ្វើបទក្នុងការលើកដាក់ប្រាប្រាសំឡេងបានល្អចឹងតែគាត់សំណពរឲ្យនឹងខ្ញុំបង្រៀនក្រៅម៉ោងទៅទៀតតែវា VIP មានចឹងទៀតហើយកណេះដែរអត់សូវសុខខ្លួនចាអត់សូវសុខខ្លួនទេទៅដោះស្រោមទៅដោះស្រោមសំមិនសំងាយតែឥឡូវតាកុំឲ្យខាត់ពេលយូរជួបគាត់តែម្ដងណានឹងខ្ញុំបែរកាមេរ៉ាទៅរកគាត់សិនតោះឥឡូវបាត់បែរកាមេរ៉ាទៅរកហើយនេះកុំជម្រាបសួរបើកមួយទៅចាំបែរកាមេរ៉ាទៅរកអូខេបើកមួយបាត់មុខចាបើកពុតមានតែយើងតែ2នាក់ឯងណាអត់បង្រៀនជាមួយគ្រប់30 40នាក់ឯងណាតែ2នាក់ឯងជំរាបសួរចាជំរាបសួរបើកមុខចាបើកមុខណាបើកសំឡេងចាចាជំរាបសួរជំរាបសួរសុខបាយចិត្តខ្លាំងរនឹកញ៉ៃលែងចង់ឃើញរំភើបពេកហ៎សុខបាយទី1នេះដែរគ្រូសុំទៅណាដែរខ្ញុំសូមខុសសំណេកជួយតម្រង់ផងអត់អីទេចាមិនភ័យទេសម្រួលអារម្មណ៍មានតែយើងតែពីរអ្នកទេបើបង្រៀននៅក្នុងក្រុមនោះមានច្រើនគ្នាមែនតែនចានេះបង្រៀនតែពីរអ្នករបៀប VIP ទៀតមាន VIP ទៀតណាហើយសប្បាយចិត្តទេអារម្មណ៍ហ្នឹងរំភើបខ្លាំងហ៎សប្បាយចិត្តខ្លាំងហ៎ចាច្បាស់ខ្លាំងណាស់គ្រូសប្បាយទេថាតែក្នុងចិត្តហ្នឹងវាតែស្ដុកស្ដំតិចជាងមានលុយរយលានដុល្លារទេណាបងអ្នកគ្រូចាប្រធរកាត់ថ្លៃមិនបានទេមិនបានទេអ្នកគ្រូហ៎ហើយព្រឺមែនអ្នកគ្រូខ្ញុំព្រឺប៉ះព្រឺក្បាលព្រឺអារម្មណ៍ព្រឺរោមព្រឺស្បែកកាត់បេតិសមនសាជ្រះថ្លាកាត់ឡើងនៅក្នុងចិត្តចាអត់ដល់សំឡេងអ្នកគ្រូឥឡូវហ្នឹងភ័យឬក៏រំភើបត្រេកអរឥឡូវហ្នឹងអ្ហ៎ទៅរំភើបខ្លាំងណាស់អ្នកគ្រូហើយខ្ញុំមិនដែរបានជួយអ្នកគ្រូទេនេះមិនស្គាល់ណាស់ទេមានបញ្ហាខ្លាំងណាស់ហើយចិត្តហ្នឹងស្រឡាញ់ខាងផ្នែកស្មូតហ្នឹងយូរនៅស្រឡាញ់ចាយូរណាស់ហើយអ្នកគ្រូចេះតែ
ឃើញអ្នកគ្រូសូត្រតែអត់ទៅឃើញអ្នកគ្រូសូត្រហ្នឹងក៏រៀនសូត្រតាមតែហ្នឹងគឺតែគិតថាចង់ចង់គិតតែមិនដឹងថាត្រូវគិតតែអ្នកតំណងមួយអ្នកគ្រូតាមណាខ្ញុំអត់ដែរដឹងទៅចឹងទៅសត្វតែមានចិត្តមួយខាងសាក់មើលសាក់ចាក់ទឹកចូលសឹងមិនសេចក្ដីអ្នកគ្រូមើលសេះឆាតទៅមើលបាយឈ្មោះអ្នកគ្រូសេះតែបានជួយឲ្យអរនោះអស់អរតែម្ដងហើយក្នុងផ្ទះសតព្រះគោរពពុទ្ធសាសនាគោរពជឿជាក់ខ្លាំងណាស់ចាអើយសប្បាយចិត្តមែនតើចារីករាយដែលបានស្គាល់ចាហើយមានភាពកក់ក្ដៅលើកឡើងព្រឹកមិញថាបានជាមួយអ្នកគ្រូកក់ក្ដៅចឹងបានថាចាធ្វើតែមានកម្លាំងចិត្តជំរុញចាឲ្យមានភាពកក់ក្ដៅឲ្យធ្វើជាគ្រូទំនួលខុសត្រូវទំនួលខុសត្រូវឲ្យចាធ្វើតែឲ្យសិស្សហ្នឹងគាត់មានកម្លាំងចិត្តនៅក្នុងការរៀនស្មូតនឹងទោះបីសំឡេងគាត់រៀនបានប៉ុណ្ណាបានប៉ុណ្ណីក៏យើងត្រូវខំចាព្យាយាមបង្រឹងពួកគាត់ឃើញនៅក្នុងក្របអឺសំឡេងពួកគាត់ខ្លះអត់បានទេស្ទើរខ្លាំងដល់ពេលបង្រៀនពួកគាត់ទៅហើយអឺនិយាយឲ្យពួកគាត់មានកម្លាំងចិត្តតស៊ូជាច្រើនពួកគាត់រៀនបានច្រើនពេលរស់ខ្លាំងណាចាចាបាក់មួយជំហានបន្តិចម្ដងបន្តិចម្ដងពីការប្រើប្រាស់សំឡេងទៅដាក់សំឡេងនឹងឲ្យបានល្អចាំទោះបីជាមានសំឡេងពីរោក៏ដោយប៉ុន្តែបើមិនទាន់ចេះនៅក្នុងការប្រើប្រាស់សំឡេងឲ្យបានប្រុសបានល្អទេអត់ពីរោទេប្រទេសឥឡូវយកសុភ័ណ្ឌចាចាសួរធម្មចាអញ្ជើញសួរមកអីចង់សួរអ្នកគ្រូគ្រូបង្ហើបបកេសានខ្ញុំចង់សាកអីខ្ញុំឲ្យអ្នកគ្រូបកេសាហ្នឹងណាចាអាចសូត្របានដែរមើលអត់តន់អត់បង្រៀនផងឬតែស្ដាប់ឥឡូវសាកមើលហើយចាំសូត្របတ်លើកត្រៃចាចាមកឃ្លៀចាំសរិញឲ្យគ្រូជួយចាចាអីទេអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូអូបើកម្មវិធីណាចូលនាំគ្រូអ្នកគ្រូខ្ញុំហៅផ្លូវចូលអត់ឃើញតើអ្នកគ្រូនឹងបើចាចាចាគេសាសងអរបងឲ្យយើងទេណាណន់តោះចាអាចធ្វើបានទេប៉ុណ្ណឹងចាបើមិនតាន់បានទេសូត្របတ်លើកត្រៃមុនតែម្ដងចាបတ်ហ្នឹងពួកអត់តាន់ចាក់បានព្រោះអត់តាន់បានបង្រៀនណាចា
លីខ្ញុំចង់តាមក្រោយអ្នកគ្រូម្ដងទៀតបានស្មាត់ទៅអ្នកគ្រូចាចាអញ្ជើញមកចាអ្នកគ្រូបញ្ហាទៅខ្ញុំអមមួយអ្នកគ្រូបាទមើលចេញសិនមើលចេញបន្តិចសិនមើលចេញមើលចាចេញឲ្យខ្លាំងចេញឲ្យពេញសំឡេងមកចាកេសាសងចាNo, ចាខោតង់ចាចេញក្បាលដំបងកេសាសងអNo. ឥឡូវចាំវិញកូនសូត្របទលើកត្រៃសិនតាចាំបទហ្នឹងចាំអ្នកគូពង្រៀនឲ្យកូនស្ដាប់មកសទូសិនមកកូនចាប់បានសម្រួលអារម្មណ៍ចាសម្រួលអារម្មណ៍ឲ្យដកដង្ហើមស្រួលបួលឲ្យសូត្រកុំឲ្យតាំងដូចព្រឹកមិញណាសូត្រឲ្យរឿងចេញឲ្យស្រួលសិនមកម៉ាកំផៃអីចាកំផៃអីចាចាអញ្ជើញចាស់អញ្ជើញមើលចាតាមចេញចាំមកទេស្រួលអីទេមើលសភៅចាសំខាន់យើងលើកដាក់បត់ឲ្យត្រូវតែយើងលើកបាក់ទៅទៅយើងសួតអត់កើតទេចូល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 ជូនចំពោះអើយនៅត្រឹមបរិខាសពទាំងអស់ចាំឆាប់ចូលភេកបងចាចាំឆាប់ចូលភេកទៅគូពីដើមខែទី8នេះណាចាសោមលើកថ្វាយឯលើថ្ងៃនេះមេសួរដល់អ្នកគ្នាចា៎កូនអោនកាយគោរពយ
ងក្រាបថ្វាយដោយពេជ្រចិត្តនោះបងប្អូនទាំងឡាយមកជុំចិត្តកកកងសន្ធិសែនរីរាយសូត្ររឿងលឿនជាងបន្តិចទៀតកូនសូមលោកអ្នកមានគុណតទួយកឲ្យលឿនជាងបន្តិចឡើងបានន័យថាល្បឿនលឿនជាងបន្តិចទៀតអូនអមោយោថ្វាយអត់មានខ្វងអវ័យអវ័យសងឡើយអ្នកមានគុណអើយតទួលយកនៅគ្រឿងជ័យវលប្រប័យតែកូនលោកលៃនាំគ្នាធ្វើងជូនលោកអ្នកមានគុណសំសារពើកូននំគ្នាថ្វើងអើយជូនលោកមានគុណគុណសូត្រឲ្យលឿនជាងតិចមកឥឡូវឥឡូវសំសារថ្មីមកសំសារថ្មីសម្រួលអារម្មណ៍សំបែបព្រឹងលឿនជាងបន្តិចទៀតកុំឲ្យឡាយពេកលើកដាក់ឲ្យរឿងត្រូវចំណុចជាងតិចមកកូនសូមលើកត្រៃគ្រឿងជ័យវងកូនលើកដៃត្រជូនចំពួងនៅគ្រឿងបរិខាសពទាំងអង្គរូកសមងអើយសូមលើកថ្វាយឥឡូវថ្ងៃនេះកូនអត់កាយគោរពក្រាបថ្វាយដោយពេញចិត្តណាបងប្អូនទាំងឡាយមកជុំចិត្តក៏កឹកកងសន្ធឹកអើយសែនរិញរីទម្លាក់ពាកឲ្យធ្ងន់ធ្ងន់បន្តិចទម្លាក់ពាកធ្ងន់ធ្ងន់បន្តិចកឹកកងសន្ធឹកអើយសែនរិញរីកងសំខាន់អើយសែនរីករាយសូមលោកមានគុណ
តតួយកហើយដែលកូនអោមកហើយយកថ្វាយហើយអត់មានខ្វាំងអ្វីអ្វីសងឡើយអ្នកមានកូនអើយអ្នកមានកូនអើយអើយតទូលយកចាអ្នកមានកូនអើយអើយតទូលយកដែលកូនតអ្នកមានកូនអើយអរិយអរិយអឺសុំសារថ្មីយកពីលើមកឲ្យឥឡូវចាំស្ដាប់អ្នកគ្រូសូត្រណាកូនដកដង្ហើមមកលើឲ្យអស់ចាដកដង្ហើមមកលើអស់ឲ្យចេញមកថ្នមថ្នមកូនសុំលើត្រៃគ្រឿងជ័យវកូនលើកដៃត្រជូនចំពួងអើយនៅគ្រឿងបរិខាសពទាំងអស់រូបកូនស្មងស្មងអើយសូមលើកថ្វាយបងអូសូមថ្វាយចាតោះអីលូវអីអីលូវថ្ងៃនេះកូនអានកាយតើចេះសូត្រខ្លះខ្លះតាពួកមិញសូត្រឲ្យគ្រូស្ដាប់មកតើប្រមូលអារម្មណ៍កំភៃតាភ័យអាចបាត់ឲ្យយើងបាត់ចឹងចឹងកុំភ័យមើលយើងពីរនាក់ឯងតាតាតាអីលើថ្ងៃនេះអីអ៊ីសនេះនេះមកយ៉ាងហ្នឹងគេមកយ៉ាងហ្នឹងអីអូអូសំអត់តោះស្ទាត់ដល់ពេលស្ទាត់ទៅបាទទេព្រឹកមិញសោតស្ទាត់តាខ្លាហានហើយនៅគ្រូស្ដាប់ខ្លាហានតាដល់ពេលដល់ពេលយើងទៅដឹកលេងឃើញចឹងភ័យឯងភ័យមកអ្នកគ្រូភ័យឯងអេកុំភ័យអីមកអ្នកគ្រូស្លូតផងអីមានអីពួកខ្លាញ់តែគួរឲ្យស្រឡាញ់ផងអីហ្នឹងអូនសូមលើកត្រៃព្រឹងជ័យវោចាល្អដៃត្រជូនចំពួងនៅគ្រឿងបរិខាសពទាំងអស់រូបកូនស្មឹងស្មង
ើយសូមលើកថ្វាយឯលើថ្ងៃនេះកូនអានតាយគោរពក្រាបថ្វាយដោយពេញចិត្តណាបងប្អូនទាំងឡាយមកជុំចិត្តទឹកកសំទុកអើយសែនរីករាយចាសូមលោកអ្នកមានគុណតទួលយកដែលកូនអោមកងើយយកថ្វាយហើយអើយអីលើអត់មានខ្វះអ្វីអ្វីសោះឡើយអ្នកមានកូនអើយតទួលយកឯនៅគ្រឿងចៃវលអប្របៃចាដាក់ជូនលោកលៃហើយនំគ្នាធ្វើជូនលោកជូនលោកអ្នកមានគុណជូនលោកអ្នកមានគុណសពសារពេជូនលោកអ្នកមានគុណសពសារពេជូនលោកអ្នកមានគុណសពសារពេកូនលោកគ្នាថ្វាយអើយជូនលោកមានគុណបងមានគុណចាបងនគ្នាទៅឯជូនលោកមានគុណចាសូមលោកអ្នកមានគុណអង្គលោកមតនីយមានសັດធីចំពោះត្រង់ត្រង់ត្រង់កូនមានសັດធីចំពោះត្រង់ត្រង់ត្រង់តោះកូនមានសັດធីយកមិនសម្ញអត់លក់កុំឲ្យត្រង់ឲ្យពេលចឹងទៅស្ងាត់ស្ងាត់មកកូននេះស្ងាត់សោមចិត្តណាស់មានគុណជិះខំចិត្តសូមចិត្តអ្នកមានគុណសូមខំផ្ចង់សូមខំផ្ចង់នឹងផ្ដោតចិត្តតម្រង់អនុមោទនាបុណ្យអំពីកូនហ្នឹងណាចាសូមចិត្តអ្នកមានគុណសូមខំផ្ចង់ផ្ដោតចិត្តនឹងតម្រង់អីតអូយកនោមទៀតកន្លែងផ្ដោតចិត្តហ្នឹងកុំប្រាប់ពីអើយចាផ្ដោតចិត្ត
តម្រង់ចាំយកកន្លែងហ្នឹងតែត្រឹមផ្ដោតចិត្តហ្នឹងយើងយកតែផ្ដោតមិនផ្ដោតចិត្តតម្រង់អើយទទួលអនុមោទនីតើចិត្តនំរងនោះផ្ដោតចិត្តចិត្តចង់នេះផ្ដោតចិត្តផ្ដោតចិត្តតម្រង់អើយផ្ដោតចិត្តនឹងតម្រង់នឹងបានន័យថាយកចិត្តនឹងទៅផ្ដោតអំពីបុណ្យកុសលដែលកូនបានធ្វើនឹងអនុមោទនាបុណ្យអំពីកូនផ្ដោតចិត្តតម្រង់អនុមោទនាហ្នឹងណាផ្ដោតចិត្តតម្រង់អើយទទួលអនុមោទនីទទួលអនុមោទនីអនុមោទនាទៅនឹងរៀនលើកទី1បានឡើង 50% ហើយចាបើពង្រៀននៅក្នុងក្រុមអ្នកគ្រូពង្រៀននោះមិនឡើងប្រមាណអាទិត្យណាបានពួកគាត់បានខាន់បានតិចតិចហើយទៅនេះទៅរៀនបានលើកទី1សោះបានប្រឡាំង 50% ហើយច្រើនណាចាលះចាប់បានសំឡេងមានតម្ងន់តែដោយសារលើកទី1ភ័យផងរំភើបផងរហូតដល់រោបរោលែងឃើញសំខាន់អាហាងអាហាងខ្ញុំម្ចាស់ហ្នឹងគេនិយាយគ្រៀងស្ទាត់ខ្លះជាងហ្នឹងហើយចាំដល់នឹងបង្រៀនឲ្យមកបត់បត់ឲ្យចេះខំឲ្យជាប់គេហៅថាកុំឲ្យចេះស្ទើចេះកន្លែងណាគឺឲ្យច្បាស់កន្លែងហ្នឹងបានយកជាការបានចាឆៅអ្នកគ្រូកុំឲ្យឆៅអត់ឲ្យឆៅទេចារៀនជាមួយរៀនជាមួយខ្ញុំអត់ឲ្យឆៅទេត្រូវតែឲ្យឆ្អិនកាលណាឆៅយុយការអត់ការទេចៅកដាទីហើយអត់ច្បាស់លាស់អ្នកណាក្តោយតែអត់មានភាពច្បាស់លាស់ធ្វើការងារអ្វីក៏គេអត់យកជាការដែរអត់គោរពពេលវេលាអត់គោរពអស្ចារ្យនៅទូនាទីរបស់ខ្លួនហើយចេះអ្វីចេះមិនប្រកបដោយលោកតាក្រុមហើយថាឲ្យតែចេះប្រកបប្រាក់រត់តាមរកចាឲ្យតែចេះប្រកបខ្លាចតែចេះមិនប្រកបទេបលំបកលយោធ្វើជាគ្នាអត់កើតពឹងជាមុខជាមាត់ក៏មិនកើតកាន់ការងារអីក៏មិនច្បាស់លាស់អញ្ចឹងបានថាកាន់កន្លែងណាមួយចាប់កន្លែងណាមួយគឺត្រូវតែចាប់ឲ្យច្បាស់លាស់គ្រប់មួយណាអ្នកគ្រូអឺធ្វើឲ្យច្បាស់លាស់អញ្ចឹងចេញក្បាលដំបូងចេញឲ្យផ្អែមឲ្យស្វាហាប់ពីខាងក្នុងចេញក្បាលដំបូងចេញឲ្យខ្លាំងនេះរឿងខ្សោយពុកមិញខ្លាំងកូនសូមលើកត្រៃគ្រឿងចៃវកូនលើកដៃត្រជូនចំពួងអើយនឹងគ្រឿងបរិខាសពទាំងអង្គរូបកូនស្មង់ស្មង់អើយយើងត្រូវតែបត់ហ្នឹងយើងត្រូវតែតោតុនបង្អោនឈ្មោះទៅរកលោកឪពុកលោកម្ដាយរបស់យើងចាយើងត្រូវតែបង្អោនចិត្តតោតុនបដិបត្តិគោរពគិរវៈលោកឪពុកលោកម្ដាយលើកនៅស្បងស្បាយត្រៃជីវរនឹងបង្អោនដោយសេចក្តីជ្រះថ្លាគោរពគុណដល់ក្រៃលែងអញ្ចឹងយើងត្រូវទៅដាក់មនោសញ្ចេតនាទៅក្នុងបទហ្នឹងឥឡូវសូត្រម្ដងទៀតមើលចាតាចេញឲ្យខ្លាំងឲ្យវើជាងហ្នឹងបន្តិចមើល
អត់ផ្អែមើចាអត់អីមិនបាច់ស្ពះទេមិនបាច់ស្ពះអង្គុយសូត្រធម្មតាបាទតែមិនបាច់ស្ពះអត់អីចាចាអូនសូមលើត្រៃគ្រឿងចៃវអូនលើកដៃត្រៃជូនចំពុំអើយនៅគ្រឿងបរិខាសពទាំងអង្គរូបតនស្មងស្មងអើយសូមលើកថ្វាយលើថ្ងៃនេះកូនអើយកាយគោរពក្រាបថ្វាយដោយពេញចិត្តណាគ្រូសូមជួយដែរនឹងតិចគោរពមានប្រាពីអើយទេអីលើថ្ងៃនេះកូនអោនកាយកម្លាំងទៅបិទមាត់ណាកាយគោរពក្រាបថ្វាយអីលើថ្ងៃនេះដល់ពេញចិត្តកូនអោនកាយគោរពក្រាបថ្វាយដោយពេញចិត្តណាស់បងប្អូនទាំងឡាយតាមកជុំចិត្តបងប្អូនទាំងឡាយហើយមកជុំចិត្តទឹកកងសន្តកលសែនរីករាយសូមលោកអ្នកមានគុណតទួលយកដែលកូននាំមកយោងថ្លៃហើយអីលើបាត់មានខ្វាងអ្វីឲ្យផ្អែបឲ្យថ្នមទេបាទអត់មានខ្វាងអ្វីសោះឡើយតាមានខ្វាងអ្វីសោះឡើយអ្នកមិនមានកូនអើយតទួលយកនៅគ្រឿងចៃវលប្រាប់ไปได้កូនលោកលៃនាំគ្នាធ្វើជូនលោកអ្នកមានគុណសពសារពើ
កូននំគ្នាធ្វើជូនអ្នកមានគុណសូមលោកអ្នកមានគុណអរណមោទនីកូនមានសទ្ធាចំពោះត្រង់សូមចិត្តអ្នកមានគុណខំសូមខំចង់អ្នកមានគុណសូមខំចង់ផ្ដោតអ្នកមានសូមខំសូមខំចង់ផ្ដោតចិត្តដល់រងទទួលអនុមោទនីវែងចឹងមកចង់ក្រោយចាឲ្យវែងចឹងមកគឺព្រោះហើយធ្វើមិនចង់ក្រោយគឺត្រូវតែសង្កត់ពាក្យរឿងធ្ងន់តែបងអោសមកផ្ដោតចិត្តតម្រង់អើយទទួលអនុមោទនីយើងតែក៏សាធុជាមួយយើងហើយដំរងអើយទទួលអនុមោទនីចាឃើញទេបានឡើង50-60%ចាសាទៅណែនឹងចាសុបាយចិត្តទេសុបាយចាយើងទៅមរៀនទី1បានប៉ុណ្ណឹងគឺអស់ចាណាចាសំឡេងគឺអស់ចាមែនតើឥឡូវអ្នកគ្រូបិទអ្នកគ្រូបិទឡាយសិនណាអ្នកគ្រូបិទឡាយសិនហើយចាំអ្នកគ្រូឥឡូវជួនបនជួនកសលបន្តិចអ្នកគ្រូចាំអ្នកគ្រូខលទៅពេលបិទឡាយតោះជួនបនជួនកសលបងប្អូនបន្តិចនិយាយតិចនិយាយរៀបរាប់តិចតោះអើយរត់ដល់និយាយលែងឃើញសុំជួនបនកសលបងខ្ញុំដឹកអានិតតនក្រុមគ្រូទាំងអស់ស្វាគមន៍ហើយរត់ថតចាក់ទៅថៃចាំហើយចាំគ្រូចិត្តទៅភាសាទៀតណាគាត់ថៃគាត់គាត់ថៃគាត់គាត់នៅឆ្លាតចង់ឃើញទេពួកមិញគាត់ថាបានគាត់ខលមកគាត់រំភើបគាត់ចង់រៀនស្មូតណាស់គាត់ចង់ចេះស្មូតស្មូតជឿអ្នកម្ដាយគាត់ហើយគាត់ជឿគាត់ជឿពុទ្ធសាសនាខ្លាំងណាស់ចាគាត់ស្មូតឲ្យម្ដាយគាត់ស្ដាប់ហើយគាត់ស្មូតប្រចាំវត្តចឹងគាត់ថាគាត់អត់ចង់បានអីទេគាត់ចង់បានតែបន់ជាកសលចឹងលុយកាក់អីក៏គាត់អត់ចង់បានដែរចាគាត់ហ៊ានឆាតមកនាងខ្ញុំពង្រៀនគាត់ក្រៅម៉ោងក៏ពុតនាងខ្ញុំពង្រៀនតែថ្ងៃច័ន្ទថ្ងៃពុធទេអត់ដែរពង្រៀនថ្ងៃនេះទេប៉ុន្តែចង់ឡាយបងប្អូនបានឃើញគាត់តិចចាតែនាងខ្ញុំចង់ប៉ុន្តែអត់សូវសួរខ្លួនដែរចាអញ្ចឹងសំឡេងចេញមកក៏អត់សូវល្អដែរសុខភាពការស្មូតនឹងហប់នាងខ្ញុំស្មូតបាត់នេះនឹងបាត់អីនេះ
តោះឥឡូវបងប្អូនខ្ជិលស្មូតអីប៉ណ្ណឹងចាស់នឹងខ្ញុំឡាយជូនបងជូនកសលទាំងអស់ចាស់ពេលបានចូលរួមចំណែកកបតាចនតខាភយបតាចនភិសកបតាចនិសកោសពេបិបាណនាសតទាំងឡាយទៅពួកអ្នកដល់នៅសេចក្តីទុកសូមអីសក្តិបណ្ណសេចក្តីទុកទៅដែលដល់នៅភ័យសូមអីសក្តិបណ្ណភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមអីសក្តិបណ្ណសេចក្តីសោកទៅជិតបនជិតសោស្មាស្មាគ្នាណាបងប្អូន